ឯងបង្ហាញបានទេ តើហើយខ្ញុំមានសំណួរសួរលោកឯងខ្លះ ចុះខ្ទមទាំងអស់គ្នាសងពីអ្វីដែរទៅ តោះនោះសាងសង់អំពីមែកឈើហើយនឹងស្មៅគ្រាពួកយើងកំពុងព្រួយបារម្ភខ្លាចកូនក្របីវាមកស៊ីពេលនេះយើងដឹងច្បាស់ថាគ្មានកូនក្របីមកទៀតទេកូនក្របីវានៅឯប្រទេសអាហ្វ្រិកឯណោះគ្មានមកទីនេះទេហេតុអីក៏មិនសង់ពីនំប៉័ងទេ អាមិនសាងសង់ខ្ទមធ្វើពីនំប៉័ងឯង ចាខ្ញុំក៏ថាសង់ពីនំប៉័ងវិញវិញមិនចឹងមិនដាក់ចុះសាឡាត់ផងទេ បាទអ្នកទាំងអស់គ្នាមានគំនិតដូច្នេះមែនគួរតែយកផ្លែល្ពៅមកធ្វើជាកៅអីអង្គុយផ្អែកទៅ ឧទាហរណ៍ខ្ទមរបស់យើងនេះសាងសង់អំពីស្លឹកសាឡាត់និងផ្លែល្ពៅ អូបាទអាចធ្វើបានអញ្ចឹងឬតែប្រសើរហើយ ត្រូវហើយពួកយើងក៏ដេកជួយក្នុងខ្ទមនេះតែម្ដងបាទដូច្នេះល្អមែនតើល្អខ្លាំងណាស់ អ្នកទាំងអស់គ្នាត្រៀមរួចហើយនៅ នៅមានមួយទៀតមិនត្រឹមត្រូវទេ អ្វីទៅដែលមិនត្រឹមត្រូវនោះ យើងគ្រាន់តែនិយាយយើងមិនទាន់បានធ្វើឯណា វគ្គសត្វស្វានិងសត្វរំពេកាលពីដើមមានហាងគ្រឿងទេសមួយដែលសាងសង់នៅក្នុងព្រៃនៅក្រោមឈើម្លប់ដ៏ត្រឈឹងត្រឈៃហាងនេះគឺជាហាងសត្វស្វាហើយនិងសត្វរំពេអេលវីគេបានទៅកំងផ្លែឈើយ៉ាងច្រើនដើម្បីយកមកបញ្ជូនក្នុងហាងរបស់គេពេលនេះអ្នកចំនួនតូចតាចទាំងអស់កំពុងតែដឹកនាំផលិតផលរបស់ខ្លួនមកបញ្ជូនក្នុងហាងអេលវីសត្វរំពេបានរៀបចំម្ហូបអាហារនិងអីវ៉ាន់របស់គេយ៉ាងល្អបំផុតបន្ទាប់ពីគេនឹងចំណាយប្រាក់ឲ្យទៅអ្នកលក់ដែលដឹកនាំផលិតផលរបស់គេមកចំណែកប៉ាពុំជាអ្នកលក់គេកំពុងតែថ្លឹងក្រូចឲ្យអ្នកទិញហើយនឹងកាត់ប៉ាតេលក់ឲ្យអ្នកទិញផងដែរនិងគេមានតួនាទីមួយទៀតជាអ្នកគិតលុយហើយនឹងអាប់លុយទៅឲ្យភ្ញៀវវិញ អេអរគុណ នៅពេលធ្វើការឬក៏លក់ដូរនៅក្នុងមាត់ប៉ាពុំតែជាមានរបស់ទំពាជានិច្ចបោះសម្អាតកែវដំណាប់ផ្លែឈើដោយប៉ាពុំដួសស៊ីគ្មានសល់កាលពីលោកបណ្ដាស៊ីបណ្ដាឯឪឡឹកក៏ប៉ាពុំស៊ីមិនឈប់ដែរគ្រប់ធម្មជាតិដែលទុកធ្វើជាដំណាប់ក៏ប៉ាពុំស៊ីមិនសល់បន្ទាប់មកក៏ផឹកទឹកដោះគោទៀតផង អេបើឯងស៊ីថ្នាក់នឹងឯងច្បាស់ជាស្លាប់ជាមិនខានទេ ពេលនេះចំណីអាហារនៅក្នុងហាងទាំងប្រមាណត្រូវអស់រលីងដោយប៉ាពុំស៊ីនៅសល់តែអំបោះនិងសាប៊ូដែលស៊ីមិនកើតឥឡូវនេះវាអស់អីស៊ីទៀតហើយគឺនៅសល់តែផ្លែត្រសក់មួយតែប៉ុណ្ណោះទេដែលប៉ាពុំវាមិនហ៊ានស៊ី ឃើញតែប៉ាពុំអញធ្វើរបស់ត្រូវលក់ឲ្យទៅហើយតើយើងត្រូវគិតយ៉ាងណាទៅហ៎ ប៉ាពុំពេលនេះឲ្យមុខដោយអស់សង្ឃឹម យើងត្រូវរកមធ្យោបាយដើម្បីរកទំនិញមកបំពេញហាងរបស់យើងហើយប្រសិនបើយើងមានតូបយើងច្បាស់ជាធ្វើដំណើរបានយ៉ាងស្រួលហើយដែលបានបានច្រើនល្អណាស់ណា អូខ្ញុំមានមធ្យោបាយហើយងាយទេអារឿងធ្វើទូកនោះណាចាំមកផ្លេតតែបានហើយសត្វស្វាវាពេញចិត្តនឹងធ្វើការងារនេះណាវាទៅយករណាមួយយ៉ាងធំមកអាផ្លែត្រសក់ឲ្យចែកចេញជាពីរក្រោយមកវាក៏ជោគយកគ្រាប់ត្រសក់ចេញពីសម្បកអស់ចំណែកពាក់កណ្ដាលនៃផ្លែត្រសក់ក៏ក្លាយទៅជាទូកដ៏ធំល្អមួយយើងធ្វើកិច្ចការប៉ុណ្ណឹងបានហើយទៅរកដេកសិនទៅណា យើងទៅដេកឲ្យសុបិនល្អដើម្បីធ្វើដំណើរទៅទិញទំនិញ ព្រះអាទិត្យបានចែងចាំងយ៉ាងស្រស់ស្អាត អូយថ្ងៃនេះព្រះអាទិត្យល្អខ្លាំងណាស់ អូយជាពេលវេលាដែលយើងចេញដំណើរល្អណាស់ណាសត្វស្វាបានលើកចំណែកត្រសក់មួយចំហៀងដែលគេធ្វើជាទូកនោះយកមកដាក់ក្នុងទឹកហើយប្រមូលអីវ៉ៃអវ៉ាន់យកមកដាក់ពីលើទូកនាំគ្នាចេញដំណើរទៅជាមួយសត្វរំពេអេឯងគួរតែសដាងស្លាប់ឲ្យធំធ្វើជាក្តោងទៅ ត្រូវហើយយើងធ្វើជាក្តោងឯងធ្វើជាចង្កឹះតម្រង់ក្បាលទៅណា គួរសប្បាយរីករាយខ្លាំងណាស់ដែលអាចបណ្ដាយខ្លួននៅលើទឹកបានដូច្នេះការធ្វើដំណើរបែបនេះគួរឲ្យសប្បាយរីករាយជាពន់ពេកតែមិនអាចឆ្លងផុតពីការត្រេកឃ្លានបានដែរអូយផ្លេចឲ្យឈឹងទុកនេះធ្វើអំពីសបត់ត្រសក់យើងគួរតែចិត្តវាបន្តិចបើបីសម្រួលកាពះសិនទៅបានវាក៏ចាប់ហ៊ុនកំបិតគ្នាចេញពីចង្កេះយកមកកាត់មួយចំណិតតូចដើម្បីស៊ីត្រសក់មួយដុំនេះចូលទៅក្នុងមាត់ទំពាលាន់សូក្រឹបក្រឹបគួរឲ្យឆ្ងាញ់ពេលនេះវាលែងប្រើកូនកំបិតទៀតហើយវាប្រើធ្មេញវាខាំទូកនេះម្ដងការស្រេកឃ្លានរបស់វាធ្វើឲ្យវាស៊ីទូកនេះអស់មួយចំហៀងធំធ្វើឲ្យទឹកទន្លេចូលក្នុងទូករបស់វាហើយអ្នកទាំងពីរក៏លិចទៅកណ្ដាលទន្លេនេះទៅអូជួយផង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  មិនទៅទឹកលិចយ៉ាងជួយផង ទូកបានលិចទៅក្នុងទឹកដោយសារការស្រេកឃ្លានរបស់វាហើយវាលិចលង់រហូតដល់ទឹកពេញពោះទៀតផងសំណាងល្អហើយដែលការលិចលង់នេះវានៅជិតច្រាំងទន្លេហើយទឹកទន្លេនេះក៏វារាក់មិនជ្រៅប្រមាណដែរវាក៏ខំសវេសវ៉ាហែលមកច្រាំងដោយតដាតដុះឆ្លក់ទឹកផង រងវ៉ានេះកើតឡើងដោយសារតែឯងនឹងហេតុអីឯងឃ្លានខ្លាចខ្លាំងអញ្ចឹងហ៎ អាចឈប់ស្ដីបន្តខ្ញុំទៅឆាប់ជួយខ្ញុំផងខ្ញុំរងាខ្លាំងណាស់សត្វទាំងពីរនេះបានវិលត្រឡប់មកភូមិឋានវិញសត្វស្វាកំពុងតែអង្គុយផឹកទឹកក្តៅហុចកលុំ ខ្ញុំចង់បានតែពិសាឲ្យឯងផឹកប៉ុន្តែវាអត់ទៅហើយ ឯងនេះគួរឲ្យស្រឡាញ់ណាស់ខ្ញុំនឹងសាងសង់ទូកមួយទៀតដើម្បីឲ្យយើងបានធ្វើដំណើរទៅទិញទំនិញហើយខ្ញុំសន្យាជាមួយឯងថាខ្ញុំនឹងធ្វើ ខំប្រឹងទៅកម្លាំងយើងមិនអាចជួយអីឯងបានទេយើងបានត្រឹមតែប្រាប់ឯងប៉ុណ្ណឹងឯង អូឯងទុកចិត្តគ្នាចុះណាខ្ញុំធ្វើការងារនេះតែម្នាក់ឯងក៏បានដែរណាមិនអីទេចាប់តាំងពីពេលនោះមកហាងរបស់សត្វទាំងពីរនេះត្រូវបានសត្វជាច្រើននៅក្នុងព្រៃចូលមកទិញយ៉ាងកកក សំណាងល្អដែរដោយសារខ្ទមរបស់វាគឺដោយសារខ្ទមរបស់វានោះមិនមែនសាងសង់ដោយទឹកសក់អើឯងនិយាយត្រូវហើយ ហើយនេះក៏ឯងនិយាយដូច្នេះដោយសារតែវាស្រីឃ្លានពេកនឹងណាទៅវាធ្វើដូច្នេះ ខ្ទមនោះវាស៊ីមិនបានតែហ៊ានទៅស៊ីធ្លាក់មកបាច់ អូ បាន ប៉ុន្តែពួកយើងនេះអាចលក់ដូរនៅក្នុងផ្ទះនោះបាន និយាយចឹងលោកអត់ស្អាតទេ តែមានរឿងអីទៅ តើពួកយើងគេក្នុងខ្ទមបានទេ ទេទេមិនបានទេទុកឲ្យដេកនេះឯងបានហើយ